សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតជាមិនធម្មតាមែនស្ងាត់ស្ងាត់អន្តិតកកដាសុភ័ណ្ឌបានបើកសម្ពោធហាងថ្មីរបស់ខ្លួនយ៉ាងគគ្រឹកគគ្រេងកាលពីយប់មិញនេះបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លោកកកដាសុភ័ណ្ឌជាជាមិនខានទេបាទអន្តិតកកដាសុភ័ណ្ឌគឺជាអតីតព្រះសង្ឃមួយអង្គបាទដ៏មានភាពល្បីល្បាញហើយតែងតែឃើញលោកបាទចេញមកជួយធ្វើកិច្ចការងារសង្គមនានាជាច្រើនបាទបន្ទាប់ពីបាទមានលុយបើកហាងទំនើបទំនើបនឹងបាទនៅពេលនេះកកដាសុភ័ណ្ឌអាចមានលុយបាទក្នុងការបើកហាងហើយទាន់សម័យតែម្ដងលក់ផលិតផលល្បីល្បីតែម្ដងនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ពិតជាមិនធម្មតាមែនស្ងាត់ស្ងាត់អន្តិតកកដាសុភ័ណ្ឌបានបើកសម្ពោធហាងថ្មីរបស់ខ្លួនយ៉ាងគគ្រឹកគគ្រេងកាលពីយប់មិញនេះបាទទោះបីជាអន្តិតកកដាសុភ័ណ្ឌបានសឹកលាចាកសិក្ខាបទក៏ហើយក្ដីក៏ប៉ុន្តែយុវជនដែលត្រូវបានមហាជនដាក់រហស្សនាមសង់បាក់ឈូតរូបនេះបានកំពុងតែទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មហាជនទូទៅនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook អំពីសកម្មភាពធ្វើអំពើសប្បុរសធម៌ចែករំលែកទៀនជាច្រើនផងនោះទន្ទឹមនឹងគ្នាផងដែរអន្តិតកកដាសុភ័ណ្ឌក៏កំពុងតែបោះជំហានឈានជើងចូលក្នុងវិស័យបាទលក់ផលិតផលតាមបាទវិស័យអនឡាញនៅក្នុងការឡាយលក់សម្លៀកបំពាក់បរោះកាបូបដែលទាំងអស់នេះគឺសុទ្ធតែបាទជារបស់ល្បីហើយធ្វើឲ្យយុវជនរូបនេះពិតជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងអំពីសំណាក់មិត្តយុវវ័យដែលជាអ្នកនិយមប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ដោយឡែកស្រាប់តែការពីម្សិលមិញនេះថ្ងៃទី9ខែសីហាឆ្នាំ2019អន្តិតរូបនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលសារជាថ្មីម្ដងទៀតកាន់តែខ្លាំងដោយបានបើកសម្ពោធហាងថ្មីរបស់ខ្លួនហើយបាទដែលមានឈ្មោះថាកកដាសុភ័ណ្ឌ Fashion Behind Vera ហើយនៅក្នុងការបើកសម្ពោធហាងនេះគឺមានការអញ្ជើញចូលរួមយ៉ាងច្រើនពីសំណាក់អ្នកជំនួញពិធីការនីតារាចម្រៀងទៀតផងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា